លោកខៀវកញ្ញារិទ្ធរដ្ឋមន្ត្រីក្រសួងបរិមានបានបង្ហាញនិភិតសោកស្ដាយក្រៅពីមានមន្ត្រីសាលាខេត្តបាត់ដំបងមួយរូបបានដាក់ពាក្យស្នើសុំលាឈប់ពីក្របខ័ណ្ឌមន្ត្រីរាជការក្រមផលមានបំណងប៉ពួកនៅក្នុងការិយាល័យរបស់ខ្លួនរដ្ឋមន្ត្រីក្រសួងបរិមានលោកខៀវកញ្ញារិទ្ធបានបង្ហាញការសោកស្ដាយចំពោះមន្ត្រីរដ្ឋបាលសាលាខេត្តបាត់ដំបងម្នាក់ដែលបានដាក់ពាក្យលាឈប់ក្រមផលមានប៉ពួកនិយមនៅក្នុងសាលាខេត្ត ក្នុងហ្វេសប៊ុករបស់លោករដ្ឋមន្ត្រីព័ត៌មាននៅថ្ងៃទី19ខែមករានេះបានអីដឹងថាសោកស្ដាយឃើញយុវជនម្នាក់ដែលចៅកាំងនេះរដ្ឋព្រោះយល់ថាមានរឿងប៉ពួកអ្វីដែលខ្ញុំស្ដាយគឺប្អូនគាត់ថាពិភពលោកមានតែពួកពីគុទ្គឺខ្មៅនិងសត្វលោកថាតាមពិតពណ៌ដែលមានច្រើនបំផុតក្នុងលោកគឺពណ៌ប្រភេទសម័យនេះព្រមដែរណដែលខាន់ team work និងប៉ពួកគឺស្ដាងណាស់តែអ្វីដែលសំខាន់តើយើងមានចំណាញអីដែលគេត្រូវការយើងទេ ការលើកឡើងរបស់លោកខៀវកញ្ញារិទ្ធនេះបន្ទាប់ពីលោកលីឌីណូរីមន្ត្រីការទរ្យាល័យគ្រប់គ្រងបុគ្គលិកនៃទីចាត់ការគ្រប់គ្រងធនធានមនុស្សសាលាខេត្តបាត់ដំបងបានដាក់ពាក្យស្នើសុំលាឈប់ពីការងារដោយសារតែលោកលើកឡើងថាដោយសារបំពេញចិត្តនឹងការបង្កើតប៉ពួកក្នុងសាលាខេត្តបាត់ដំបង យើងតាមពាកស្នាសំលៀឈបពីកាងាដែលលោកលីឌីណូរីភ្នាជួនសម្តេចសកេញឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលពីថ្ងៃទី18ខែមករាឆ្នាំ2022បានឲ្យដឹងថាខ្ញុំបានបំពេញភារកិច្ចជាមន្ត្រីរាជការក្របខ័ណ្ឌក្រសួងមហាផ្ទៃចាប់តាំងពីឆ្នាំ2007រហូតបច្ចុប្បន្នជាមន្ត្រីសាលាខេត្តបាត់ដំបងដោយសារខ្ញុំពំពេញចិត្តនឹងការបង្កើតប៉ពួកក្នុងសាលាខេត្តបាត់ដំបងខ្ញុំសូមគោរពស្នើសុំលៀឈបពីក្របខ័ណ្ឌមន្ត្រីរាជការស៊ីវិលក្រសួងមហាផ្ទៃចាប់ពីពេលនេះ ស្របពេលក ட ាពីអលិឈប់នេះលោកត្រូវបានរដ្ឋបាលខេត្តបាត់ដំបងនៅថ្ងៃទី18មករាដ៏ដាននេះបានចេញលិខិតអញ្ជើញលោកទី1ឲ្យចូលមកបំពេញការងារនៅការិយាល័យគ្រប់គ្រងបុគ្គលិកក្រៅពីអបធម្មនគ្មានច្បាប់អនុញ្ញាតជាប់ៗគ្នារយៈពេល2សប្តាហ៍កន្លងមកជំនួយលិខិតអញ្ជើញលោកទី1នេះលោកលីឌីណូរីថ្លែងតបវិញភ្លាមៗតាមបណ្ដាញសង្គម Facebook ថាមួយតារយៈការកន្លងមកក្រុមអអស់លោកធ្វើទុកបុកម្នេញខ្ញុំវាមិនទាន់គ្រប់គ្រាន់មែនទេ ២នៅពេលដែលខ្ញុំចូលបំពេញការងារតើធនីទេមានការងារធ្វើសម្រាប់ខ្ញុំដោយមន្ត្រីធម្មតាឬត្រឹមតែចង់ឲ្យខ្ញុំមកអង្គុយអានកាសែតដោយរយៈការមុនតើខ្ញុំមានកំហុសអ្វីប្រសិនបើមកអង្គុយត្រឹមអានកាសែតខ្ញុំមិនមកល្អជាងសុខចិត្តសូមលាឈប់ទៅធ្វើការងារឯកជនវិញនិង៣ប ක් ពូពេកក្នុងពេជ្នោមឲ្យអន្តរាយដល់ស្ថាប័នរដ្ឋនេះប្រហែលមកពីខ្ញុំមិនមែននៅក្នុងក្រុមគេទេដឹងកន្លែងដែលមានប ක් ពូពេកខ្ញុំមិនធ្វើការជាមួយទេសូមជ្រាប